ស្វាគមន៍ប្រិយមិត្តទាំងអស់គ្នាមកកាន់ឆានែលមរីស៊ីអិលដោយតទៅដោយដោយបាយពូសេងសុខឃីមថាសុកសុកសងសាសំបាយហើយផ្ដាំតែជើមថាសុកមេសាបាចង់មួយរយៈកន្លងមកបញ្ហារកម្មរកោរវិញលោកសុកមេសាហៅនីជើមជាមួយអ្នកមេម៉ាយកូនមួយរូបស្រស់សេងសុខឃីមបានខ្លាយទៅជាទីចាប់អារម្មណ៍របស់អ្នកគ្រប់គ្រងរហូតដល់មានអ្នកខ្លះគិតថាពួកគេទំនងជាបាយគ្នាទៀតផងតួយ៉ាងណាពេលនោះនីជើមបានចេញមកបកស្រាយឆ្លើយតបឥតសំចៃចំពោះអ
ចង់ឡាយបកស្រាយនិយាយឲ្យអស់រឿងណា